បងលួយសំឡឹងទួយគន់រាប់ងាយពេលអូនជាប់ណែមើលជាប់មកបងមិនដឹងមិនដឹងបងរនទុស្មារតីកែវណែញៀងមុនដោយពេជ្រដើមច្នៃពីស្រីឡាក្រៃរកមានដើតអូនអូនឡើយជាប់ណែតាមហាបងកើតសហបងជូនមានជូនមកហើយនឹងលោកពុទ្ធីរកមានតែត្រីទូបីត្រីខឹងបាត់ធ្វើកូនបានត្រឡាញ់តែត្រីមានលោក